យក្លឹបប្រដាល់ខ្មែរយើងដែលគេប្រសិទ្ធិមានការប្រកួតនេះឈ្មោះថា Rehu Fight បាទ Rehu Fight នេះគឺជាការប្រកួតប្រដាល់ប្រដាល់គុនខ្មែរដែលរៀបចំឡើងដោយខ្មែរតែមួយគត់នៅក្នុងទ្វីបអឺរ៉ុបបាទហើយលោកវូសធីដែលជាប្រធានក្លឹបប្រដាល់បរាណគាត់ដែលឈ្មោះក្លឹបប្រដាល់បរាណនេះតែម្ដងបាទអញ្ចឹងជាឱកាសសម្រាប់បញ្ញានៅថ្ងៃនេះហើយជឿជាក់ថាបញ្ញាមានខ្លួនប្រកួតទៅពេលបន្តិចនេះកាន់តែមានកម្លាំងចិត្តនៅក្នុងការប្រកួតជាមួយនឹងកីឡាករជើងខ្លាំងថៃយុទ្ធការភិបបងបាទនេះជាមោទនភាពមួយដែលក្លឹបបដារបស់ព្រះរាជាណាចក្រកម្ពុជាយើងដែលនៅខេត្តស្រុកផ្ដល់ឱកាសឲ្យកីឡាករយើងបាទពង្រីកសក្តានុពលរបស់ខ្លួនជាពិសេសពង្រឹងទៅលើសមត្ថភាពនិងគុណភាពដើម្បីធ្វើការប្រកួតជាលក្ខណៈអន្តរជាតិសូមឲ្យមានព្រឹត្តិការណ៍ដែលខ្មែរយើងបង្កើតនេះឲ្យមានច្រើនច្រើនដើម្បីជ្រើសចម្រាញ់យកកីឡាករខ្លាំងខ្លាំងឲ្យបានច្រើនរូបហើយក៏សូមឲ្យវីតរ៉េពីកវីតរ៉ងទួកៅជើងចាស់បច្ចុប្បន្ននៃជាប្រត្រៀមប្រំព្រៀបប្រគួតប្រដាល់គុនខ្មែរមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី3ទឹកទី1រ៉ោនពួនThank you.
Yeah.